วิธีซะในการធ្វើឲ្យសក់លូតលាស់បានយ៉ាងឆាប់រហ័សជារៀងរាល់ថ្ងៃមានស្ត្រីជាច្រើនចង់បាននូវការលូតលាស់សក់យ៉ាងឆាប់រហ័សដើម្បីងាយស្រួលនិងធ្វើម៉ូដដែលស្រស់ស្អាតសម្រាប់សក់វែងប៉ុន្តែជារឿយៗគឺពិបាកក្នុងការរកនៅវិធីធ្វើឲ្យសក់ដុះវែងនិងក្រាស់បានយ៉ាងងាយឡើយថ្ងៃនេះយើងសូមលើកយកនៅវិធីសាស្ត្រដើម្បីធ្វើឲ្យសក់លូតលាស់បានយ៉ាងឆាប់រហ័សនោះគឺការជ្រើសរើសយកនៅអាហារដែលមានវីតាមីនមកបរិភោគមាន3ដូចជា 1. បន្លែដែលមានពណ៌បៃតងចាស់គឺជាអាហារល្អបំផុតសម្រាប់អ្នកចូលចិត្តបរិភោគនៅបន្លែព្រោះវាអាចជួយឲ្យសក់របស់យើងមានចំនួនកើនឡើងក្រាស់និងវែងបន្លែទាំងនោះមានស្ពៃខ្មៅនិងខិតណាពួកវាមានប្រយោជន៍ណាស់សម្រាប់ការលូតលាស់នៃសក់វាមានផ្ទុកទៅដោយវីតាមីន A និង C វីតាមីនទាំងនេះជួយឲ្យរាងកាយរបស់យើងបង្កើតរែងនៅក្នុងសក់ឲ្យមានសំណើមមិនបែកចុងនិងមានការលូតលាស់យ៉ាងឆាប់រហ័សនៃសក់ 2. ត្រីសាម៉ុងគឺជាត្រីដែលល្អបំផុតដែលអាចយកវាមកញ៉ាំសម្រាប់ការលូតលាស់នៃសក់ផងដែរត្រីសាម៉ុងជាត្រីមានប្រូតេអ៊ីនវីតាមីននិងជាតិដែកត្រីនេះមានផ្ទុកទៅដោយវីតាមីន B12 និងអូមេហ្គា 3 ខ្លាញ់អាស៊ីតដូច្នេះវាអាចជួយឲ្យសក់យើងលូតលាស់វែងនិងស្បែកក្បាលមានសុខភាពល្អ 3. សណ្តែកសណ្តែកប្រកបទៅដោយជាតិដែកស័ង្កសីគឺជាអាហារសំខាន់ដែលផ្គត់ផ្គង់រាងកាយប្រសិនបើយើងមានបញ្ហាសក់ជ្រុះសណ្តែកអាចជួយឲ្យសក់យើងជប់ជ្រុះហើយធ្វើឲ្យសក់លូតលាស់បានយ៉ាងលឿនទៀតផងតើប្រិយមិត្តចង់បាននៅសក់វែងដ៏ក្រាស់និងមានភាពស្រស់ស្អាតដែរឬទេ